ស្រវឹងឬវង្វេងមាន5ស្រវឹងឬ5វែងណាញោមណាទី1ហៅថាយោពនមតោវែងស្រវឹងនៅក្នុងវ័យអានឹងវែងឬស្រវឹងក្នុងវ័យនឹងវ័យមិនស្រវឹងតាមតិចទៀតចាអាត្មាប្រាប់បើនៅតែវែងអត់រកផ្លូវអត់ឃើញទេណាញោមណាទី2អរោគមតោស្រវឹងតែខ្លួនឯងមិនដែលឈឺសោះមមមកឃើញទេអាហ្នឹងស្រវឹងឬវែងដែរបាទទី3ជីវិតមតោស្រវឹងក្នុងជីវិតងាយងាប់ងាយទៅណាទេណាហ្នឹងក៏ហៅស្រវឹងដែរណាស្រវឹងឬវែងទី4ឆន្ទមតោស្រវឹងព្រោះការពេញចិត្តពេញចិត្តក៏ហៅថាវែងដែរទី5តិចរិតមតោវង្វេងឬស្រវឹងធ្វើអំពើអាក្រក់បានលុយនឹងវែងដែរណាស្រវឹងដែរណា5យ៉ាងនេះបូកបញ្ចូលគ្នាទៅអត់ដល់ទេកូនដើមញោមនៅហ្នឹងវិលវិលវិលហ្នឹងញាតិញោមអញ្ចឹងដល់ណាស្រវឹងរឿងហ្នឹងខ្លះអាត្មានិងញោមក៏ស្រវឹងដូចគ្នារឿងហ្នឹងញោមទាំងក្មេងទាំងចាស់ស្រវឹងរឿងហ្នឹងទាំងអស់តែគ្នាហ្នឹងណាញោមណាមិនមែនមកទេសហ្នឹងសើគ្រាន់បើជាងញោមទេព្រោះយើងដោយសាររឿងវែងហ្នឹងបានយើងនៅណាស់វិលមនុស្សប្រែតប្រែតមនុស្សមនុស្សរក់រក់មនុស្សមនុស្សដេរឆានដេរឆានមនុស្សវិលណាស់ទៅណាមួយដោយសាររឿងត្រេតត្រោតដោយសារវែងហ្នឹងមករកផ្លូវមិនឃើញមិនអញ្ចឹងឯងលោកចាស់លោកចាស់យោគីអាហ្នឹងវែងអញ្ចឹងហ្នឹងហើយវែងសពមែនណាពេលខ្លះទៅបូជានៅមេនគេគេហែឲ្យបាន3ជុំឲ្យឲ្យបាត់វែងនឹងលោកចាយយោគីបានច្បាស់ឲ្យបាត់វែងហែមកជុំឲ្យដឹងថានឹងមកជុំកាមភពមកជុំទៀតរូបភពមកជុំទៀតអរូបភពហើយអា3ជុំហ្នឹងវិលទៀតអដែលអត់ទេនៅតែវែងណាដែរធ្វើម៉េចឲ្យបាត់វែងអត់កើតទេនៅតែវែងហ្នឹងឯងលោកឧបមាអញ្ចឹងខ្សែស្បូវភ្លាំងពីក្បាលអ្នកបោះមកភ្លើងរហូតដល់មឈូសហើយមកដាក់ជាប់កកតតគ្នារហូតថាអ្នកមុខហើយអ្នកក្រោយចុងក្រោយតើទាំងអស់គ្នាដូចតែគ្នាហ្នឹងឯងអត់មានណារួចពីណាទេព្រោះពួកយើងនៅកន្លែងវែងណាញោមណា